ណាចឹងនៅក្នុងថ្ងៃនេះត្រូវនៅថ្ងៃ14ខែភទ្របទក្នុងពុទ្ធសករាជ2557ហើយជាថ្ងៃសូត្រមន្តបុណ្យកាន់បិណ្ឌជាចុងក្រោយហើយថ្ងៃនេះបងចឹងសូមរតនាគណៈគ្រប់ព្រះអង្គទាំងអស់មានចិត្តជ្រះថ្លាក្នុងព្រះធម៌តាំងនៅសេចក្តីគោរពនិងបានស្វាគមន៍នៅព្រះធម៌ហើយញាតិញោមអន់ចិត្តដើម្បីស្ដាប់ព្រះសង្ឃស្វាគមន៍នៅព្រះធម៌តទៅបាទសកេកាមេចរូបេគិរិសិការតដេចន្តលង្ខេវិមាននេទេបេរានតេចកេមេតរវណកអនេភូមិចាយន្តទេវេចលថលវិតមេយាខកន្តាបនិកេតានតានតាតានតិកេយ៉ាងមុនិវរវចនੰតទេវតាទាំងឡាយដែលឋាននៅក្នុងឋានសួគ៌ដែលជាកាមភពនិងរੂបភពក្តីភមទេវតាទាំងឡាយដែលស្ថិតនៅក្នុងតំវិមានហើយដងអាកាសក្តីនៅនាកននឹងដែននឹងត្រង់ក្តីនៅនាដើមប្រាសាទនឹងប្រៃញាតបាតទៅទេត្រែចំការក្តីយៈនឹងកានធំនៅនាទេតាំងទេកងរើទេមិនរាស្មាតែឋាននៅក្នុងទេចិននៃក្តីសំអញ្ជើញមកប្រជុំគ្នាក្នុងទេនៃពាងឯណាតែជាពាព្រះសាចមុនីនឹងសតឥឡូវនេះលោកអ្នកសំបរតទាំងឡាយចូលស្ដាប់នៅពាក្យនងអំពីសំណាក់នៃខ្ញុំដោយគោរពធម្មសវនកាឡោលោកអ្នកដែលចម្រើនទាំងឡាយពេលនេះជាពេលគួរនឹងស្ដាប់នៅព្រះធម៌នមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធអរហតោសម្មាសម្ពុទ្ធាសនមោតាសភគវៈតោអរហតោសម្មាសម្ពុទ្ធហេអដ្ឋវេតញ្ចត្វេតតញ្ចតអាសកេបញ្ចតតតអាសានិនមេមិតរតាំអហង្ខ្ញុំព្រះករុណាសម្ព័ន្ធទាំងឡាយ128ព្រះអង្គផង12000ព្រះអង្គផង5សែនព្រះអង្គផងដោយបងរបស់ខ្ញុំព្រះករុណាសម្ព័ន្ធទេបញ្ចបញ្ញាតតតតតហាតានិនមេមិតរតាំអហង្ខ្ញុំព្រះករុណាសូមប្រាថ្នាបង្គំនៅព្រះសម្មាសម្ពុទ្ធទាំងឡាយ55ព្រះអង្គផង1លានព្រះអង្គផងដោយបងរបស់ខ្ញុំព្រះករុណាសម្ពុទ្ធទេនវន្តរសតេសសហសកេវិសតិសតសហសានិនមេមិតរតាំអហង្ខ្ញុំព្រះករុណាសូមប្រាថ្នាបង្គំនៅព្រះសម្មាសម្ពុទ្ធ 48,000 ព្រះអង្គផងពីលានព្រះអង្គផងដោយបងរបស់ខ្ញុំព្រះករុណាទេសាងធម្មញ្ចសាងខញ្ចអត្តរេ ខ្ញុំព្រះករុណាសូមប្រាថ្បាយបង្គំនៅព្រះធម៌ផងនៅព្រះសង្ឃផងរបស់ព្រះសម្មាសម្ពុទ្ធទាំងឡាយនោះដោយគោរពនមស្ការា នៃកាអន្តរាយាបវិនាសន្តអសេសតោ ដោយអានុភាពនៃកិរិយានមស្ការថ្វាយបង្គំសូមឲ្យកំចានបងនៅឧបទ្រពទាំងឡាយ វិនាទៅកំបីមានតែសឡាយ។ អេវមេសុតាំង សតនេះឈ្មោះមង្គលសន គឺខ្ញុំឈ្មោះអានន្ទ ឯកាសមយ៉ាងបតវេសាវាធយ៉ាងវិហរតិចេតវនេអនាថបណ្ឌិកាសអារាមេ សម័យមួយព្រះដ៏មានព្រះភិក្ខត្រង់ពងនៅក្នុងជាអារាមរបស់អនាថបណ្ឌិកសេដ្ឋី ទៀមប្រងតាវតីអត្តផោងអញ្ញតរាទេវតាងអភិកន្តាយរាតិយ៉ាងអភិកន្តវណ្ណា អោភាសេនស្មាយេនបកវេតេនឧបសាំងកមិឧបសាំងកមានស្វាបកវន្តាំងអភិវេតេស្វាឯកមន្តាំងអន្ថាសេលំដាប់ដងឯងទេវតា បឋមយាមកន្លងទៅហើយ មានរស្មីដល់ល្អញ៉ាងវត្តចេតពនចងវិញទាំងអង្គឲ្យភ្លើស្វាង ហើយព្រះដ៏មានព្រះភិក្ខត្រង់កងក្នុងទីណា លោកចូលទៅដល់ហើយ ទៅបាយបង្គំចំពោះអង្គព្រះដ៏មានព្រះភិក្ខ ហើយឈរក្នុងទីដ៏សំគួរ ឯកមន្តាំងថិតាខោតាយាឯចភាសេងកាលទេវតាដោយឈរក្នុងទីដ៏សំគួរ ហើយទើមប្រាប់ទល់ព្រះដ៏មានព្រះភិក្ខដោយពាងជាគាថា ទេវាមនោសាចមង្គលាននិអចិន្តយងអាកាំងខមានាសតឋានាងប្រហិមង្គលមន្តមង្គទេវតានិងមនោទាំងឡាយជាច្រើន រកនៅមង្គលទាំងឡាយ សូមព្រះអង្គទ្រង់ព្រះមេត្តាសម្ដែងប្រាប់នៅមង្គលដ៏អនដំ។ ព្រះដ៏មានព្រះភិក្ខទ្រង់ត្រាសម្ដែងតំពាទេវតាននដោយពន្ធភាសិន សេវនាចពាលានាងបណ្ឌិតានញ្ចសេវនាបជាចបចនយានាង អេតាមង្គលមតមង្គកិរិយាមិនតែមពំនៅបុគ្គលពេលទាំងឡាយមួយ កិរិយាតែមពំកិរិយាបូជាដល់បុគ្គលដែលគួរបូជាទាំងឡាយមួយ ទាំងបីនេះជាមង្គលដ៏អនដំ។ បដិរោបតេសវិសោចបំពេចកតបញ្ញតាកលមតមង្គកិរិយានៅក្នុងប្រទេសដ៏សំគួរមួយ បានពើបនតងហើយក្នុងកាលមុនមួយ កិរិយាតម្កល់ខ្លួនដោយប្រពៃមួយ ទាំងបីនេះជាមង្គលដ៏អនដំ។ ពីឧតាចាញ់ចសំបាញ់ទុភាសិតាជាយាវេចា អេតាមង្គលមតមង្គ ភាវៈនៃបុគ្គលបានស្ដាប់បានរៀនហើយដោយច្រើនមួយសិលតាគឺសេចក្តីជ្រាវឆ្លាតអង្គអន្តកម្មរបស់អ្នកបួននិងប្រហោមួយវាចាដែលបុគ្គលពលត្រឹមត្រូវមួយទាំង៤នេះជាមង្គលល្អដំមេត្តាបតឧបាតានាងបន្តតិរាសតាំងកអងអនាកលាចកម្មន្តាកិរិយាបំរើនៅមេត្តាមួយកិរិយាបំរើនៅបិតាមួយសេចក្តីសង្គ្រោះដល់បនដឹងបរិយាមួយការងារទាំងឡាយតែមិនច្របោកច្របល់មួយទានញ្ចធម្មចរិយាចញាតិកានញ្ចតាំងកអងអនវេជានិកម្មានិអេតាមមង្គលបតមង្គកិរិយាបរិច្ចាទានមួយកិរិយាប្រព្រឹត្តនៅធម៌ការងារទាំងឡាយតែមិនមានតោះមួយទាំង៤នេះជាមង្គលដ៏អត់ដំអរតិវិរតិបាបាមច្ចបាណាចតញ្ញបងអបមាតចធម្មេសុអេតាមមង្គកិរិយាមិនត្រេកអរក្នុងបាបនិងកិរិយាវាចាបាបមួយសេចក្តីសង្រួមក្នុងកិរិយាទាំងប្រវឹងមួយសេចក្តីមិនប្រមាទក្នុងធម៌ទាំងឡាយមួយទាំងបីនេះជាមង្គលដ៏អត់ដំគារវចនិវេតាចសាន្តតេចកតញ្ញុតាកាលេកលមតមានសេចក្តីករមចំពោះបុគ្គលដែលគួរករមមួយកិរិយាប្រព្រឹត្តបន្ទាបនៅខ្លួនមួយសេចក្តីត្រេកអរចំពោះរបស់ដែលមានមួយភាវៈនៃបុគ្គលដែលអ្នកដទៃធ្វើឲ្យដល់ខ្លួនមួយកិរិយាស្ដាប់នៅតតាមកាលមួយទាំង5នេះជាមង្គលដ៏អត់ដំហន្តិចតោវិចាសតាសមណាហេតាមមង្គលមតមាសេចក្តីអត់ធន់មួយដោយងាយមួយកិរិយាបានឃើញបានជួមនៅសមណៈទាំងឡាយមួយធម្មតាកេឆាគឺកិរិយាសន្តានាទៅវិញទៅមកនៅធម៌សបាចព្រះមចរិយាចអរិយសាចានតសនាងនពានតចកិរិយាចអេតាមមង្គលមតមានសេចក្តីជាយាមដល់នៅបាបធម៌មួយកិរិយាប្រព្រឹត្តនៅធម៌ដ៏ប្រសើរកិរិយាធ្វើឲ្យចែកបាននៅព្រះនិព្វានមួយទាំង4នេះជាមង្គលដ៏អនដំផនថាសន្លកកម្មមេហិចិនតាញាសន្លកម្មបតិអសោកាំងវិរិយ៉ាងហេមੰចិននៃបុគ្គលឯណាដែលលោកធម៌ទាំងឡាយពលត្រូវហើយមិនដំពើភ្ញាប់ញ័រមួយមិនមានសេចក្តីសោកមួយមានធូលីគឺរាគៈទៅប្រាំងឲ្យមួយជាមង្គលដ៏អនដំអេតាតិតានិកាបានតាបេតមបរាជិតាតាបេតតតងកេឆន្តិតន្តិតាំងទេវតានិងមនុស្សទាំងឡាយធ្វើនៅមង្គលទាំងឡាយប្រកបដោយស្នេហ៍ហើយជាអបញ្ចាលចាញ់តនទេចំពោះតែងដល់នៅសិរីសួស្តីអ្នកចូលប្រកាន់ជឿថាមង្គលទាំង38ប្រការមានកិរិយាមិនតាមគុំនៅបុគ្គលពេលជាដើមនោះរបស់ទេវតានិងមនុស្សជាមង្គលដ៏អត់ដំអេវមេសុតាំងសតនេះឈ្មោះបារាបវសនគឺខ្ញុំឈ្មោះអានន្ទ ឯកាសមយ៉ាងបតវេសាវត្ថិយ៉ាងវិហរតិចេតវនេហនាតបណ្ឌិកាសអារាមេសម័យមួយព្រះដ៏មានព្រះភិទ្រង់គង់នៅក្នុងវត្តចេតពុន ត្រៀមប្រងសាវត្ថីអត្តខោអញ្ញតរាទេវតាងអភិកាន្តាយរតិយាអភិកាន្តវណ្ណាកេវលកម្មបញ្ចេតវណ្ណងអភិសេត្វាកវន្តាំងអភិវេតេបាឯកមន្តាំងអត្ថាសេលំដាំដងឯងទេវតាអង្គមួយកាលដែលវេលារាត្រីបតំយាមកន្លងទៅឲ្យមានរស្មីទាំងអង្គឲ្យភ្លើស្វាង ហើយព្រះដ៏មានព្រះភិទ្រង់កងខ្នងទីណាក៏ចលទៅខ្នងទីនោះ លយចលទៅដល់ហើយទៅបាយបង្គំចំពោះអង្គព្រះដ៏មានព្រះភិឯកមន្តាងសិតាខោតាទេវតាបកវន្តាងទាតាយអាចពិសេកាលទេវតាដោយឆោកដល់ទីដតំគួងឲ្យទៅប្រាប់ទូលព្រះដ៏មានព្រះភិបរាបវន្តាំងបរិតាំងមយ៉ាងបញ្ឆាមកតមាងបវន្តាំងភវតោមុខាង យើងខ្ញុំទាំងឡាយមកសូមទូលសួរនៅហេតុតែគួរចម្រើនវិន័យប្រស្រីក្នុងលោកកសននិវាដែលនឹងវិន័យសាបសនចាគុណមេត្តានិមន្តសម្ដែងឲ្យទានធម្មជាតិធម្មដែងតែជាប្រធាននាំតានឲ្យមានសេចក្តីវិន័យសវិជានដល់បវាងហោតសវិជានដល់បរាបវធម្មកាមោចម្រើនគេក៏អាចស្គាល់ហេអ្នកដែលអន្តរាយគេក៏អាចស្គាល់ ពិនអ្នកប្រាថ្នាធម៌ឥតល្អក្នុងចិនហើយខំប្រព្រឹត្តនឹងបានចម្រើន អ្នកដែលគ្រោះធម៌សំធម៌អិនកើនអិនកើតចម្រើនបតមោសោបរាភវទុតិយ៉ាងបកវេប្រហិកੰបរាភវតោមុខាង យើងខ្ញុំទាំងឡាយបានដឹងជាស្រែងវិញ្ញាណនេះឯង ព្រោះឯដោយឆ្លងក្តីវិញ្ញាណនេះបានរត់សងគ្រងទីមួយចនហនបបែនព្រះអង្គព្រះនាមកកវន្តសំត្រង់និមន្តសម្ដែងឲ្យទានវិញ្ញាទីពីអ្វីជាប្រធានដំសានឲ្យមានអសន្តាសពយាហន្តិសន្តេនករតេពយ៉ាងអសតាំងធម្មរចេតតាំងបារា អ្នកដែលស្រឡាញ់ពេញចិនស្នេហាតែនឹងមនុស្សណាអសំបរតែមិនស្រឡាញ់ពេញចិនទាំងអស់នឹងអ្នកសពរងមកបើជាមិនសេចក្តីស្រឡាញ់សំបរងកំចិនក្នុងធម៌ឬមួយរបស់ហេតុនោះទាំងអស់នាំឲ្យវិនាអិតិហេតុតាំងវិជានាមទុតិយាសោបរាបវតតិយ៉ាង យើងខ្ញុំទាំងឡាយបានដឹងជាស្រែងវិញ្ញាណនេះឯង ព្រោះហេតុដោយឆ្លងប្តីវិញ្ញាណនេះបារម្ភសងព្រោះវិញ្ញាណដោយឈ្មោះទីពីរតនហនបបែនព្រះអង្គព្រះនាមបកវ័នវិញ្ញាទីបីអ្វីជាប្រធាននាំតានឲ្យមានសេចក្តីវិញ្ញាណនិន្ទាសីលីសភាសីលីអនុត្តាកាចយនរងអលសោកោតបញ្ញាណោ អ្នកដេកច្រើនមួយនិយាយច្រើនមួយនឹងនាងអានព្រួយអានកិនប្រឹងប្រែង អ្នកជើច្រអកមិនមានខ្នាខ្នែងខឹងច្រើនសំដែងឲ្យគេឃើញបានហេតុធត់ទាំងនោះនាំឲ្យខកខានខាតខូចប្រយោជន៍ មានជាប្រធានតែងច្រើនដោយហើយនាំបងប្រយោជន៍ហើយឲ្យវិនាអិតិអេតាំងវិជានាមតតិយោសោ វតោមុខាង យើងខ្ញុំទាំងឡាយបានដើរជាស្រែងវិញ្ញាណនេះឯង ព្រោះហេតុដោយស្នងក្តីវិញ្ញាណនេះ បើរំសងព្រមវិញ្ញាណដោយឈ្មោះទេ 3 តនហន សំដែងឲ្យទានវិញ្ញាណទី 4 អ្វីជាប្រធាន នាំតានឲ្យមានសេចក្តីវិន័យ យោមេតរាងបតរាងមេចិនកាងកតយោបណាងបហតានតានករតិតាំងបារា នរជនណាមានត្រង់ធនធាន ហើយខ្លួនមិនបានចិញ្ចឹមរក្សាមេត្តាបិតាដែលចាស់ជរា ហេតុនោះទៅជានាំឲ្យវិនាអិតិហេតាំង បញ្ចមាំងបតវេប្រហិកាំងបារាភវតោមុខាង យើងខ្ញុំទាំងឡាយបានដើរជាស្រែងវិញ្ញាណនេះឯង ព្រោះហេតុដោយស្នងផ្នែកវិញ្ញាណនេះ បារម្ភសងព្រោះ បើเป็นព្រះអង្គព្រះនាមបកវន្តសំត្រង់ និមន្តសំដែងឲ្យទានវិញ្ញាទី 5 អ្វីជាប្រធាន ឲ្យមានសេចក្តីវិញ្ញា យោព្រាមណាសមណាងវាអញ្ញាងវាបវនាបកាងមោសាវាតេនវាយចេតតាំងបារាបវតោមុខាង ជនបែងឆោតព្រាមឬពួសមណាង គឺអ្នកដតីដតី ហើយមោសាវៀនឃ្លានពៀប្របីណប្រធាននៃសេចក្តីវិនាអិតិហេតាំងវិជានាមបញ្ចមោសោបារាបវឆាតធមាងបកវេប្រហិកੰបារា យើងខ្ញុំទាំងឡាយបានដើរជាស្រែងវិញ្ញាណនេះឯង ព្រោះហេតុដោយឆ្លងនៃវិញ្ញាណនេះ បារម្ភសងប្រវិញ្ញាណដោយឈ្មោះទី 5 តនអន បើเป็นព្រះអង្គព្រះនាមបកវន្តសំត្រង់ និមន្តសំដែងឲ្យទានវិញ្ញាទី 6 អ្វីជាប្រធាន ឲ្យមានសេចក្តីវិញ្ញា បហតវន្តាបរិតាសហរញ្ញោសភចំណងឯកាភយចិត្តតាតោនិតាំងបារា នរជនណាមានត្រព្យធនធានច្រើន មានប្រាក់ចម្រើននឹងគ្រឿងអាហារលបលះរបរដែលឆ្ងាញ់ពិសាសិមនាងឯងជាប្រធានវិនាងអិតិហេតាំងវិជានាម សោបារាភវសត្វមង្បកវេប្រហិកੰបារាបវតោមុខាង យើងខ្ញុំទាំងឡាយបានដើរជាស្រែងវិញ្ញាណនេះឯង ព្រោះហេតុដោយស្នងផ្នែកវិញ្ញាណនេះ បារម្ភសងព្រោះ ទី 6 តនអន បើเป็นព្រះអង្គព្រះនាមកតវន្តតំត្រនិមន្តសំដែងឲ្យទានវិញ្ញាទី 7 អ្វីជាប្រធាន នាំតានឲ្យមានសេចក្តីវិញ្ញា កតថាថជយោនរសញ្ញាតੰអតិមញ្ញេតិតាំងបារាបវតោមុខាង អ្នកដែលប្រកាន់ជាត្រនត្រកល ហើយមិនប្រមល់តែញាតសន្តាន មើលងាយញាតខ្លួន ហើយអាងខ្លួនមាននិតហេតាំងវិជានាមេសាតមោតោបារាពវងអត្តមាំងបកវេប្រហិកੰបារាបវតោមុខាង យើងខ្ញុំទាំងឡាយបានដើរជាស្រែង ព្រោះហេតុដោយស្នោប្រៃវិញ្ញាណនេះ បារម្ភសងប្រងវិញ្ញាណដោយឈ្មោះទី 7 តនហន បើបានព្រះអង្គព្រះនាមបកវន្តសំត្រនិមន្តសំដែងឲ្យទានវិញ្ញាទី 8 ហើយមានសេចក្តីវិញ្ញាណ អដ្ឋិថតតោសរាថតតោអក្ខថនតាជយោនរលះធាងលះធាងវិញ្ញាសេតិតាំង ជនអ្នកប្រព្រឹត្តលបែង 3 ប្រការ លបែងស្រី លបែងស្រា លបែងភ្នាល់ទាំងឡាយ ធ្វើត្រង់ខ្លួនមានអាយអន្តរាយកលបែងទាំងឡាយ នាំឲ្យវិញ្ញាអិតិហេតាំងវិជានាមអត្តមោសោបរាបវវេព្រោហិកੰបារាបវតោមុខាង យើងខ្ញុំទាំងឡាយបានដើរជាស្រែងវិញ្ញាណនេះឯង ព្រោះហេតុដោយស្នងប្រៃវិញ្ញាណនេះ បារម្ភសងក្រវិញ្ញាណដោយឈ្មោះទី 8 តនហន បបិនព្រះអង្គ ភវន្តសងក្រនិមន្តសម្ដែងឲ្យទានវិញ្ញាទី 9 អ្វីជាប្រធាន នាំតាមឲ្យមានសេចក្តីវិញ្ញាសេហិតិរេហិអតន្តនតាវេទយាសបតោសតេសោសតេបរតិរេ បារាភវតោបុកា ប្រោះមិនត្រេកអរនឹងប្រពន្ធខ្លួន ហើយទៅជាប់ជួននឹងត្រីបេចា ទ្រោះនឹងប្រពន្ធកូនជន់នានា ហេតុនោះទៅជានាំឲ្យវិនាអិតិហេតាំងតសមាងបតវេប្រហិកੰបរាពវតោមុខាញ យើងខ្ញុំទាំងឡាយបានដើមជាស្រែងវិញ្ញាណនេះឯង ព្រោះឯដោយឆ្នងផ្នែកវិញ្ញាណនេះ បារម្ភសងព្រងទី9តនអនអបានព្រះអង្គព្រះនាមបកវន្ត សូមត្រង់និមន្តសម្ដែងឲ្យទានវិនាទី10 អ្វីជាប្រធាននាំតានឲ្យមានអតីតយោបណោបោសោអានេតិតំបរតនំតាសាអ៊ីសានសបតិតាំងបរាបវតោមុខាង បរោះមានវ័យតែចាស់ គួពេកឲ្យមានតម្រេកឲ្យផ្ទៃតណ្ហា ហេតុនោះទៅជានាំឲ្យវិនាងអិតិហេតាំងវិជានាមតសមោតាបរាបវឯកាតតមង្បតវេប្រហិកੰបរាវិញ្ញាណនេះឯង ព្រោះហេតុដោយឆ្លងនៃវិញ្ញាណនេះ បារម្ភតងព្រោះវិញ្ញាណដោយឈ្មោះទីដំតនហនបបិនព្រះអង្គព្រះនាមកតវន្ត សូមត្រនិមន្តឲ្យទានវិញ្ញាទី11 វ័យជាប្រធាននាំតាសេចក្តីវិញ្ញាណអត្ថងសានដឹងវិកិរណ្ដឹងបរិតាំងវិបតាតិតាំងអេសរិយាស្មងតបេតិតាំងបារាបរោតាំងស្រីនៅលេខជាខ្ចី ឬស្រីទាំងឡាយតាំងបរោះនោះឯជានៅលេខជាខ្ចី ដោយឆ្នងអំពើទាំងដល់នាំឲ្យវិនាអិតិអេតាំងវិជានាមៈឯកាតតមោកវិប្រហិកੰបរាបវតោមុខាង យើងខ្ញុំទាំងឡាយបានដឹងជាស្រែងវិញ្ញាណនេះឯង ព្រោះឯដោយឆ្នងនៃវិញ្ញាណនេះ បារម្ភតងព្រោះទី11តនអនបបិនព្រះអង្គព្រះនាមបកវន្ត តំត្រង់និមន្តសម្ដែងឲ្យទានវិនាទី12 អ្វីជាប្រធាននាំតានឲ្យមានអបភកមហាតណ្ហោខានតិយេជាយតិកលេតោចរាជើងបានតយតិតាំងបារាបវតោមុខាង ជនណាកើតដងត្រកជាសានអ្នកសតសម្បានហើយប្រាថ្នាធំបានជាស្រេចដោយរៀបចំដំ ហេតុនោះនឹងនាំឲ្យដល់វិនាងអេតេបរាបវេលោកេបណ្ឌិតាសមវេខយអរិយតាសនសម្បណ្ណោតលោកកាំងបច្ចតេសិវាជនជាបណ្ឌិតកំដិនប្រតាបានឃើញដំណើរឃើញពីវិន័យកំរចម្រើនបរាភវសតាំងនតហេតាំងបរាភវសចំយយន្តោពោធិយមលេសច្ចានំវិជយាសច្ចយមង្គលេអបរាជិតបាលងកេតេសេបតវិបករេអភិសេកេសពពុទានងអកបតោបមតតិសនាកតាសមង្គលសពពាតាំងសកណោសមហតោចតយតាំងព្រះមចារិសពតៈកណាកាយកម្មងវេចាកម្មងបតៈកណាងបតៈកណាងមโนកម្មងបនិតិតេបតៈកណានិកាស្វានលភតាតេបតៈកណេតេអតលាធាសុគតាវិរលអាពុទ្ធសាសនេអរោគាតថាសាពេហញាតិភិងសព្ពិតិយោវិវចន្តងតាមករកវិនាសន្តមេតេបវត្តបន្តរាយោសនេចាំងវត្តេបច្ច័យនាចត្តារោធម្មាវេតានតិអាយុវណ្ណោសុខੰពលៈ